10ឆ្នាំហើយគឺ7មកលើថាបងស្រីគឺជាតារាចម្រៀងដែលមានសម្លេងស្រួយទៅពេលដែលបានស្ដាប់ហើយអញ្ចឹងធ្វើឲ្យបទចម្រៀងម្លងលួយទៅអមរសចេតនាហ្នឹងកាន់តែមានអត្ថន័យជ្រាលជ្រៅថែមទៀតជាពិសេសជាមួយនឹងយុវវ័យឲ្យទៅលើថាសពស្រីចេញមកហើយក៏ហូបជ្រាវទៀតចាអាចប្រាប់ពីគន្លឹះស្រីចាន់ទីហ្មងខ្ញុំខ្លួនឯងអញ្ចឹងដឹងថាតែយើងមានចំណុចណាមួយដែលយើងខកគេពីតារាចម្រៀងផ្សេងណាសម្រាប់បងតតអរហ៊ានថាយើងសមត្ថភាពខ្លួនឯងទៅប្រដៅជាមួយនឹងតារាចម្រៀងផ្សេងទីគាត់ថាពួកគាត់មានស្ទាយផ្សេងផ្សេងគ្នាអញ្ចឹងបងសម្រាប់បងគឺបែបផ្សេងអញ្ចឹងតែហើយខិតខំមកខាត់សម្លេងចាដូចថាសម្លេងបងរៀងទូចយើងចាចាអញ្ចឹងតែគឺមែនថាសម្លេងទូចហ្នឹងគឺយើងប្រើធ្វើឲ្យទូចទេគឺធម្មជាតិចាធម្មជាតិអញ្ចឹងតែមានតែខិតខំយ៉ាងណាពុតឲ្យត្រូវនឹងសម្លេងទូចយើងប្រើរបៀបម៉េចឲ្យស្ដាប់ទៅស័ក្តិសមចាឲ្យចេញមកគាត់និយាយទូចឲ្យយើងអត់ត្រូវភ្លេងអត់ត្រូវអីអញ្ចឹងណាបងចាបាទហើយជាផ្សេងខ្ញុំឃើញបទចម្រៀងមួយគឺទូបានការគ្រប់តបគឺជា13បង13បងចាបាទអាចសុំមកឃ្លៀតតិចបាទឲ្យបងនឹងព្រោះយកឃ្លៀរកតាំងឬមកតបងបងបាទឡៃតែតែបាទបងអាណាបាទ1 2 3នឹងស្អាតតែចឹងសុំសាបងអូនឲ្យធ្វើបានគ្រប់ចឹងដើម្បីបងសុខខ្លួនទេគ្រប់ជួបការលំបាកក៏អូនមិនខ្លាចដែរចិត្តស្រលាញ់គ្នាព្រៃប្រាគ្មានពេលអ្នកបងទៅហើយក៏មិនខ្វល់ថាបងធ្លាប់មានទេបរោះរស់ចាំក្រោយជាបណ្ណាបរិយាកាសក្រៅត្រង់បាទសណ្ដានេះអាចជាបានខ្ញុំជឿអត់បានដល់ខ្ញុំនិយាយបែបដូចអានរសហ្មងអត់ទេអត់ទេមិនដែរឃើញទេខ្ញុំគាត់ទៅម្ដងជាតែជំនួសខ្ញុំចាំឲ្យបានឆ្លងឆ្លាយបន្តែគឺថាខ្ញុំរៃជ្រីកទៅអស់ទៅអស់មិនឆ្លាស់ខ្ញុំអត់បានមួយតែក្រៅខេគឺអង្គុយមើលហ្មងបាទគាត់តែជាមិនសម្រួលមកកាន់ញ៉ាំសូវពិសេសវិញថាថ្មីៗនេះមានបោះ